យើងមិនប្រឹងទេបើយើងក៏ត្រូវការមានគ្រួសារថ្មីមកដល់ទីនេះដែរហើយកូនហ្នឹងត្រូវជាមួយឯងឯងទុកប្រេកថ្មីសំខាន់ជាកូនមែនទេថាតែខ្ញុំតែឯងនេះពតឲ្យជាមួយនឹងស្រីបើសិនជាឯងនេះទុកប្រពន្ធថ្មីរបស់ឯងសំខាន់ជាងកូននេះក៏ដូចវាចេះដែរអត់ទេម៉ែកុំទុកខ្ញុំចោលណាម៉ែពូមិនដែរស្គាល់ហងពូមិនស្គាល់គាត់ដល់ពូនេះទូគាត់ទេពូពូណាសេងដែរតែមានការអីដាច់ខាត់យើមកឲ្យហៃនេះមកនៅជាមួយអញទេហៃទៅជាមួយនឹងអើចោលស្អីទៅអំប្រមស្រីឲ្យខ្ញុំទៅនៅជាមួយផងណាឪពុកម្ដាយខ្ញុំមិនឲ្យខ្ញុំនៅជាមួយទៀតទេនេះកូនខ្លួនឯងស្រុកខេតអីមិនឲ្យគ្នានៅជាមួយចង្រៃអីចង្រៃមកនៅចាក់គេឲ្យបំផ្លាញទៀតចឹងតែបានម៉ៃហៃនេះមិនយកហៃទៅនៅជាមួយម៉ែអូយណៃនេះអញយ៉ាងមិនអីនោះណាក៏បោះយើងបុកម៉ែទុកខ្ញុំចោលចឹងអើគីមទៅណាជាមួយលាទៅភាពយន្តជីវិតរឿងកូននៅជាមួយអ្នកណាមានផ្សាយជូនទស្សនានៅថ្ងៃអាទិត្យវេលាម៉ោង8យប់លើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film